សក្តិដីជូនដំណឹងស្ដីពីស្ថានភាពធាតុអាកាសចាប់ពីថ្ងៃទី27ខែមេសាដល់ថ្ងៃទី3ខែឧសភាឆ្នាំ2022ក្រសួងធនធានទឹកបានអិដឹងថាក្នុងអំឡុងមួយសប្តាហ៍ខាងមុខនេះព្រះរាជាណាចក្រកម្ពុជានឹងទទួលឥទ្ធិពលពីត្រីណងសម្ពាធខ្ពស់សោយពីប៉ាស៊ីហ្វិកជាមួយនឹងឥទ្ធិពលពីច្រលងសម្ពាធទាបរនច្រានពីมหาสមុទ្រឥណ្ឌាស្ថានភាពបែបនេះនឹងធ្វើឲ្យមួយបណ្ដាខេត្តនៅតាមបណ្ដាវិលទ្នៀបកណ្ដាល សាតានហៈភិបអបបារមាមានពី24ទៅ26អង្សាសេសៃតានហៈភិបអតិបារមាមានពី34ទៅ36អង្សាសេចាប់ពីថ្ងៃទី27ដល់ថ្ងៃទី28ខែមេសានឹងអាចមានភ្លៀងដោយអន្លើនៅក្នុងកម្រិតពិកសោយទៅមិញយុំបន្ទាប់ពីនោះបរិមាណភ្លៀងនឹងកើនឡើងលីលំតដល់ផ្កោរុនទះនិងខចូលកន្ត្រាក់2បណ្ដាខេត្តជាប់ជួរភ្នំដងរែកនិងខេត្តរៀបអេសានសៃតានហៈភិបអបបារមាមានពី23ដល់25អង្សាសេ សាយតនហៈភិបអតិបរមាមានពី33ដល់35អង្សាសេចាប់ពីថ្ងៃទី27ដល់ថ្ងៃទី28ខែមេសាអាចមានភ្លៀងដោយអន្លើនៅក្នុងកម្រិតពិកសោយទៅមធ្យមបន្ទាប់ពីនោះបរិមាណភ្លៀងនឹងកើនឡើងលាយឡំទៅដោយផ្គររន្ទះនិងខ្យល់កន្ត្រាក់3តំបន់មាត់សមុទ្រសាយតនហៈភិបអបបបរមាមានពី24ទៅ26អង្សាសេសាយតនហៈភិបអតិបរមាមានពី33ទៅ35អង្សាសេនិងអាចមានភ្លៀងក្នុងកម្រិតតិចទៅច្រើន លីឡំតដ ਾਇ បកូរិនទែក្នុងជាកន្ត្រាអាស្រ័យស្ថានភាពធានអាកាសដោយបានជំរាបជូនខាងលើសូមសាធារណជនទទួលជ្រាបជាព័ត៌មាន